សាច់រឿងដែលខ្ញុំត្រូវលើកមកនិយាយហ្នឹងខ្ញុំអត់ដឹងថាគួរដាក់ចំណងជើងបែបណាទេតែបើតាមគ្រូអាគមហ្មងអានេះគេចូលថាចាត់ធាជាវិញ្ញាណហើយគេហៅព្រលឹងវិញ្ញាណ7ធាតុអញ្ចឹងអ្នកទាំងអស់នេះស្ដាប់រឿងហ្នឹងហើយជាពិសេសបងប្អូនស្រីស្រីបងបងស្រីស្រីអ្នកដែលចូលចិត្តបញ្ចុះសារិកាស្នេហ៍នៅលើមុខ បាទ បងប្អូនចាំណាមិនមែនគ្រប់អាគមទាំងអស់សុទ្ធតែល្អទេ សុទ្ធល្អ មិនមែនគ្រប់គ្រូអាគមទាំងអស់សុទ្ធតែល្អទេបងនិយាយនេះមិនមែនតាំងខ្លួនឯងជាអ្នកខ្លាំងទេហ្វេនខ្ញុំស្គាល់ចរិតបងច្បាស់ណាអត់មានថាអូគេសិតអាក្រក់ឲ្យខ្ញុំល្អទេណាស្ដាប់ឲ្យច្បាស់និយាយតែមិនស្ដាប់គ្នាទេបិទកាមេរ៉ាដេកហ៎អូខេបងប្អូនរឿងមួយនេះតាមតែកើតឡើងថ្មីថ្មីហ្នឹងទេបើនិយាយទៅថាអឺមួយអាទិត្យទៅចុះខ្ញុំនិយាយតែពិតវា3 4ថ្ងៃហ្នឹងទេ បាទ អញ្ចឹងរឿងនេះវាចែកមានថ្ងៃមួយហ្នឹងខ្ញុំមានកូនសិស្សម្នាក់ដែលគាត់បានឆាតមកតាក់ទងខ្ញុំការពិតទៅគាត់ហ្នឹងគឺជាអ្នកដែលនៅសៀមរាបកទួតផ្លូវជាតិលេខ3ហ្នឹងនេះ ស្គាល់បង ណាគាត់នៅហ្នឹងទេគាត់បានឆាតមករកខ្ញុំពីដំបូងខ្ញុំអត់សូវបាន reply ទេ យើង គាត់ឆាត រវល់កាយ សួរខ្ញុំឆ្លើយបាទបាទបាទរហូតដោយសារខ្ញុំរវល់ដល់ថ្ងៃមួយគាត់សុំវល់ខ្ញុំគាត់ថាបងខ្ញុំសុំវល់លោកគ្រូជួយតបខ្ញុំតិចណាខ្ញុំពិតជាមានការសំខាន់ពេលហ្នឹងគឺខ្ញុំអត់ទាន់បានតបទេខ្ញុំក៏ scroll ចោលអញ្ចឹងទៅអត់អត់ទៅអូសផុតអញ្ចឹងទៅខ្ញុំអត់បានចូលមើលអស់ទៀតខ្ញុំគាត់តែចាំ account របស់ប្អូនស្រីម្នាក់ហ្នឹងគ្រាន់តែខ្ញុំចាំចាំ account គាត់ណាគាត់គាត់មានឈ្មោះថាអីតៃវនីតដែលគាត់ឆាតមកតែអត់ដឹងទៅឈ្មោះពិតគាត់ ហ្នឹងក៏ account Facebook គាត់ទេ account Facebook គេអីមិនដឹងទេស្រាប់តែពេលយប់ឡើងម៉ោង11យប់គាត់ក៏ send រូបភាពមួយស្លឹកឲ្យបងមើល បាទ រូបភាពមួយស្លឹកហ្នឹងគឺស្នាមកញ្ចក់ជើងឃើញគាត់កាត់កញ្ចក់ជើងហ្នឹងណា បាទ វាចេញខ្ទុះមកដូចយើងមើលទៅវាដូចជាក្រាញ់ នៅនឹងជើងរបស់គាត់ហ្នឹង នៅនឹងជើងគាត់គាត់ថាបងនេះមិនមែនជាក្រាញ់ទេគឺខ្ញុំត្រូវអំពើរបស់គេហើយបងដំបូងនោះបងនិយាយលេខទេថាអឺមុនអាគមណាក៏ធ្វើដូចតិចក្រាញ់ចឹង ហ្នឹងហើយ ស្រាប់តែគាត់ថាចាំខ្ញុំថតជាវីដេអូវិញពេលដែលគាត់ថតវីដេអូឲ្យមើលទើបដឹងថាកញ្ចក់ជើងហ្នឹងគឺលបើកមកទាំងអស់ លបើកមកទាំង លបើកទាំងអស់មកដូចថាកញ្ចក់ជើងយើងចឹងណា បាទ គឺគាស់មកលបើកមកមកអត់មានថាឡើងគៀនច្រែង ទេ ហ្នឹងហើយ អត់មានទេខ្ញុំក៏ឃើញសភាពគាត់ដូចជាមិនស្រួលខ្ញុំក៏ចេះចុះស្អែកកន្លែងតនេអត់បើតនេប្រជុំមកខ្ញុំក៏ណាត់ជួបគាត់ហើយពេលដែលគាត់មកហ្នឹងណាអ្នកទាំងអស់គ្នាជើងរបស់គាត់ហ្នឹងរុំកណ្ដាលតែកន្លែងមេជើងដែលលបើកកញ្ចក់ហ្នឹងគាត់កាត់ក្រូច បាទ ក្រូច កាត់ សើច កាត់បងឯងមើលលបកទាំងអស់ឬក៏តែមេជើងទេ តែមេជើងមួយឯង បាទ គាត់កាត់ក្រូចយកមករុំមេជើងគាត់ខ្ញុំក៏ឲ្យគាត់ស្រាយចេញទាំងអស់គឺពេលហ្នឹងគឺភ្ញាក់ផ្អើលខ្លាំងមែនទែនអ្នកទាំងអស់នេះគ្រាន់តែស្រាយចេញមកព្រឹបតកើធ្លាក់ អឺហើយគាត់ក៏អត់នឹកស្មានថាអញ្ចឹងដែរ ចេះតកើធ្លាក់រឿងហ្នឹងឯងខ្ញុំអត់ឲ្យកូនសិស្សខ្ញុំមួយណានៅក្នុងខ្ញុំដេញកូនសិស្សខ្ញុំចេញទាំងអស់ដោយសារអីទីមួយគ្នាស្រី បាទ ទីពីរអត់ត្រូវឲ្យពួកខ្ញុំឃើញចឹងចឹងកូនសិស្សខ្ញុំត្រដងគឺគាត់អង្គុយមួយខ្ញុំតែលើនេះខ្ញុំអត់ឲ្យគាត់អង្គុយទេ គាត់ពងរៀនផង យ៉ាដល់ពេលចឹងទៅអ្នកទាំងអស់គ្នាខ្ញុំក៏សួរពីដំណើរដើមតោខ្ញុំសួរថាវាមានមូលហេតុអីបានជាអូនឯងត្រូវអំពើគេដល់ថ្នាក់ហ្នឹងអញ្ចឹងណា បាទ គាត់ក៏រៀបរាប់ពីដំណើរដើមតោរឿងមិញនេះគាត់ជា intro ទេណា ហ្នឹងហើយ ដើមនៃសាច់រឿងដំបូងគឺចែកគាត់នឹងប្អូនស្រីនោះគាត់មានអាយុ27ឆ្នាំប្អូនស្រីហ្នឹងណាគាត់មានអាយុ27ឆ្នាំគាត់នឹងមានប្តីម្ដងហើយបន្ទាប់មកអ្នកទាំងអស់គ្នាគាត់នឹងក៏បានបែកបាក់គ្នាជាមួយនឹងប្តីគាត់នឹងរហូតដល់កន្លះឆ្នាំក្រោយមកគាត់ក៏បានស្គាល់នឹងបុរសម្នាក់ទៀតគាត់ស្គាល់នឹងបុរសម្នាក់ទៀតណា បាទ គាត់នឹងក៏លក្ខណៈដូចថាខ្លាចគេមិនស្រឡាញ់ អឺ ណាខ្លាចគេមិនស្រឡាញ់គាត់ក៏បានទៅរកគ្រូអាគមមួយដែលនៅក្នុងខេត្តកំពង់ស្ពឺ ត ក្រុងច្បារមនមកទៅរកគ្រូអាគមហ្នឹងហើយគ្រូអាគមហ្នឹងណាបើខ្ញុំប្រហែលតែប៉ុណ្ណេះប្រហែលមានអ្នកស្គាល់គ្រូហ្នឹងខ្ទើយដូចខ្ញុំនេះ អត់មានលាក់បាំងទេនិយាយត្រង់ ខ្ញុំនិយាយត្រង់ហ្មងគ្រូហ្នឹងខ្ទើយដូចខ្ញុំឲ្យតែងស្រីទៀតគ្រូហ្នឹងណាគាត់ប្រាប់ខ្ញុំអញ្ចឹងគាត់ក៏ឲ្យខ្ញុំមើលរូបភាពគ្រូម្នាក់ហ្នឹងខ្ញុំក៏គាត់សួរខ្ញុំថាខ្ញុំស្គាល់គ្រូហ្នឹងខ្ញុំថាស្គាល់ អញ្ចឹងខ្ញុំក៏សួរគាត់វិញថាចុះពេលដែលឯងទៅបញ្ចុះសារការស្នេហ៍ហ្នឹងគេឲ្យឯងធ្វើអីខ្លះឃើញទេ បាទគាត់អត់លាក់ ថា ណោះ យ៉ែគាត់អ្នកដែលត្រូវអំពើនោះគាត់ក៏ប្រាប់ថាទីមួយគេឲ្យញញថ្មិញចានទៅលើសារការលើថ្មិញ បាទ នេះ ដើម្បីពេលសើចមកតាក់ សើចទៅតាក់ទាញរាងមុនស្នេហ៍មហាគីវាមហាស្នេហ៍ពុកឆ្អឹងមហាស្នេហ៍ក្លាប់កាប់ខាងផ្នែកស្នេហ៍ស្រីពុកឆ្អឹងបើយើងនិយាយចំណាឧមៈប្រសិទ្ធប្រសួសពីលាទើបគ្រូសែបមុនកាយតងចិត្តអឋានស្នេហ៍ស្រីក្លាប់កាប់ផ្ងាឧត្តរស្នេហ៍មហាប្រព្រឹត្តមហាស្នេហ៍ពព្រាមហាស្នេហ៍ពុនរាយមហាស្នេហ៍បែកទិសគេបញ្ចូលអាថ្មិញនេះ ដល់បញ្ចុះអាហ្នឹងរួចណា បាទ គ្រូគេទាមទារបញ្ចុះលើមុខមួយទៀត អូ បញ្ចុះផុតពីលើមុខបានមួយអាទិត្យគ្រូនឹងក៏គេហៅទៅបញ្ចុះស្នេហ៍សារិកាម្ដងទៀតដោយស្នេហ៍សារិកាម្ដងទៀតហ្នឹងគេចាននៅលើដើមទ្រូងនេះដើម្បីជារបៀបរត់តែចានហ្នឹងដើម្បីឲ្យគេស្រឡាញ់រត់តែផ្កាប់មុខ ហ្នឹងហើយបង គេហៅស្នេហ៍ផ្កាប់មុខក៏ធ្វើតាមគ្រូនឹងទាំងអស់ផុតពីធ្វើមកក៏ទទួលស្គាល់ថាអាប្រុសមួយហ្នឹងពិតជាស្រឡាញ់គាត់មែន បាទ បាត់មុខអត់បានស្រឡាញ់មែនក៏បានរៀបការមួយគ្នាទៀតក្រាក់បាដកកតេលទៀតទាំងតែខ្លួនឯងមួយម៉ាយកូនពីរបានក្រាក់ក្បាលដកកតេលទៀតតែវិទេសកាលអីនៅដល់វិទេសកាលអីប៉ះបងថ្លៃចិត្តមិនបានហើយបងថ្លៃហ្នឹងមេរោគ្រូអាគមទៀត គេឆ្នាំងណាក៏រោបដែរ គេគេក៏សង្ស័យថាប្អូនគេកន្លោះមិនក៏យកប្រពន្ធមេម៉ាយកូនពីរ បាទគេមើលទៅអត់សម យេមើលទៅវាមិនសមសមមីបងថ្លៃនេះមិនចូលចិត្តផង ហ្នឹង គេហ្នឹងក៏ទេសកាតអីគេទៅរកគ្រូមើលលេងលេងទេ ហ្នឹងហើយ ថាវាជាគូគ្នាមែនអីក៏អត់ស្រាប់តែគ្រូហ្នឹងគេមើលមកខ្វាច់គេថាទេកូនអាប្អូនរបស់ម្នាងឯងហ្នឹងត្រូវស្នេហ៍របស់គេស្នេហ៍ហ្នឹងស្នេហ៍ចានឹងទ្រូងទៀតស្នេហ៍ចាខាងមុខទៀត គេច្បាស់ចែ អូច្បាស់ពឹបគេក៏មិនសួរនេះចុះបើប្អូនគេត្រូវអំពើតែគេគួរដោះម៉េចមិនត្រូវទាំងគេទាំងយើងយើងមើលឃើញចឹងលោកគ្រូអ្នកគ្រូយើងត្រូវធ្វើម៉េចគ្រូហ្នឹងក៏ថាបានអត់អីទេគេដោះបានដោយការដោះមួយនឹងហ្នឹងណាតម្រូវឲ្យយករបស់ហ្នឹងមកដាក់នៅក្នុងសឡឲ្យគេស៊ីមូលហេតុដែលប្អូនស្រីឈ្មោះអីតៃវនីហ្នឹងគាត់ដឹងហ្នឹងណាដោយសារគាត់ចាប់បាន បាទ អត់ដឹងថាបងថ្លៃហ្នឹងដាក់តាំងពីពេលណាមកណា ដាក់ក្នុងរបស់គាត់ហូប ចាប់ថ្ងៃមួយថ្ងៃមួយធ្វើបុកមិនបុកល្ហុងអីស្អីបុកពីធ្វើបុកកាពិហ្នឹងណាផ្ទះខាងប្រុសហ្នឹងដែលគាត់នៅជាមួយគេហ្នឹងគេធ្វើបុកកាពិគាត់ក៏ទៅហូបតែមុននឹងគាត់ហូបហ្នឹងណាគាត់ឆ្ងល់ថាបងថ្លៃគាត់ហ្នឹងតម្លាក់អីចូលទៅក្នុងកាពិហ្នឹង គាត់បានឃើញ រយទៅគាត់ថាដូចរយយើងរយម្រេចដូចយើងរយរឌីអីចឹងចូលទៅក្នុងហ្នឹងសត្វតែគាត់មិនចាប់អារម្មណ៍ស្មានតែគាត់រយអីអីផ្សេងគ្រឿងទេ ហ្នឹងហើយ ក៏យកមកហូបហូបបានតែ2ម៉ាត់ទេហូបបានតែ2ម៉ាត់ទេណា ដឹងខ្លួន ចាប់ផ្ដើមដកដង្ហើមមកដល់គ្នា បាទដឹង ចាប់ផ្ដើមប្អូនស្រីហ្នឹងណាចាប់ផ្ដើមដកដង្ហើមមកដល់គ្នាដកផុតដកផុតដកផុតក៏ប្រាប់ប្តីអូនអូនបងអូនទៅគេងតិចទេណាអត់សូវស្រួលខ្លួនក៏ទៅដេកនៅលើរឹង បាទ អ្នកទាំងអស់គ្នាដឹងគេថាខ្លាំងប៉ះខ្លាំងខ្លាំងប៉ះខ្លាំងស្រាប់តែទៅដេកនៅលើរឹងអាគ្រូដែលបញ្ចុះស្នេហ៍សារកាហ្នឹងក៏ក្រាន់បើអាគ្រូដោះហ្នឹងក៏គេក្រាន់បើ តែអ្នកយ៉ាប់អ្នកអ្នកដោះទេ ទាំងអាអ្នកដោះទាំងអាអ្នកធ្វើ ហ្នឹងហើយ ទៅដេកនៅលើរឹងស្រាប់តែដេកអូនឯងដឹងមិនអត់ដេកដេកចង្អោក្អួតណា ហ្នឹងហើយបង ចង្អោក្អួតលេងស្រាប់វក់ចេញមកមកវក់ហ្នឹងណាតាមមកបកឲ្យអូនសកាត្រីមកទាំងអស់សកាក្អួតសកាត្រីអាសកានេះយើងសកាត្រីត្រីរៀល ហ្នឹងហើយ សកាត្រីរៀលគឺចេញមកវក់មកហ្មងគិតថាយើងស៊ីបុកកាពិណា ហ្នឹងហើយ ហើយមិនក្អួតចេញត្រីសកាមក ហ្នឹងហើយវាអត់ ដល់ពេលភ័យណាភ័យចាប់ដើមភ័យរត់ទៅរកគ្រូដើមអាមួយបញ្ចុះស្នេហ៍ ហ្នឹងហើយ ទៅរកគ្រូនឹងដោះទៅពេលទៅរកគ្រូនឹងដោះគ្រូនឹងនិយាយថាអត់មានអីទប់គេទេ អូ គេធ្វើពិធីបកគេមិនដោះទេគឺគេបក ហ្នឹង បករោមចាស់ដើម ចុះបកត្រូវទាំងគាត់ទៀត ដកត្រូវទាំងគ្រូនឹងទៀតគ្រូនឹងគេអត់មានរបៀបនៅក្នុងការទប់ទេ អូគេចេះតែធ្វើ យេគ្រូនឹងក៏និយាយថាចេះមានតែផ្លូវមួយគេស្អីចាលង្ហិនស្ពាន់ខ្ញុំអត់ដែលលឺសោះ យកអត់ដែលលឺដែរ អត់ដែលលឺហ្មងចាលង្ហិនស្ពាន់គេថាចាគ្របខ្លួនដើម្បីកុំឲ្យអំពើធ្វើត្រូវកុំឲ្យគេឡងមកត្រូវ ហ្នឹងហើយ ចាពីជើងមូលហេតុដែលធ្វើឲ្យស្អុយមេជើងហ្នឹង ហ្នឹងហើយ ចាពីជើងរហូតដល់ក្បាលចាទៅថាអូបានទប់ពិតមែនណាតែបងថ្លៃហ្នឹងគេកំចាយចិត្តគេឲ្យនៅកំចាយតតែបែកបាក់គ្នាហ្មងដល់ពេលបែកបាក់មីអូនហ្នឹងក៏បានមកនៅស្ពានលេខ3ហ្នឹងវិញបានអស់ស្ពានលេខ3បានមកនៅសៀមរាបកទូតវិញមកនៅផ្ទះវិញចាប់តាំងពីថ្ងៃហ្នឹងមីអូនហ្នឹងដេកអត់បានទេទៀតដេកអត់បានទេកូនហ្នឹងនិយាយថាចេះហ្នឹងតាមអ្វីដែលខ្ញុំបងចាប់បានណា ហ្នឹងហើយបង ថ្ងៃដែលរើអីវ៉ាន់រើអីមកយកកូនមកយកកូនមកមកដល់ពេលយប់ម៉ោង7ជាងមកដល់ផ្ទះវិញស្រាប់តែងូតទឹកងូតអីឲ្យកូនហើយខ្លែងស្រាក់ស្រែកខ្វាក់លើក្បាលខ្លែងស្រាក់ស្រែកខ្វាក់លើក្បាលផុតតែពីស្រែករួចសលឹងមើលតាមសលឹងមើលថាខ្លែងស្រាក់ស្រែកអី សត្វហ្នឹងដល់មកប្រព្រោលអត់ល្អ ស្រែកអូស្អីយជេជេបន្តិចយើងខ្មែរយើងតែហ៊ានស្រែកជេហើយ ហ្នឹងហើយ ញ៉ាំជេតែប៉ាប៉ាប៉ានឹងទៅផុតតែពីជេរួចណាយកកូនយកចៅចូលផ្ទះស្រាប់តែយកកូនយកចៅចូលផ្ទះ ដេកយប់ឡើងលមូលកពើជើងហ្នឹងលមូលណាគេអត់ធ្វើឲ្យយើងចាប់ផ្ដើមឈឺភ្លាមយកទេអូនចាប់ផ្ដើមលមូលគាត់ថាចាប់ផ្ដើមលមូលជើងយប់ឡើងលមូលជើងដូចយើងបើយើងនិយាយថាថាដូចដូចទាញសរសៃវាលមូលកាត់សរសៃដូចលមូលកពើអង្គុយរឹតអង្គុយរឹតណាបាទអង្គុយរឹតអង្គុយរឹតអង្គុយរឹតកលេចមើលកូនកលេចមើលកូនណាខ្ញុំសួរចង់ដឹងថាកូនដេកនៅបាទកលេចមើលអូនមានឃើញមានឃើញកូនបាត់កូននឹងបាទដឹងឃើញអីហ៎បដូរពីកូនកំពុងដេកទាំងពីរនាក់បាទទៅជាឆ្កែខ្មៅទាំងពីរឃើញឆ្កែខ្មៅដេកទទឹមគ្នាមកគូហ្មងឆ្កែខ្មៅហ្នឹងលាតដាប់ចេញមកក្រៅហ្នឹងបើសិនជាស្វាតដៃក៏បានយកតបងយកអីតបាយដូចវាយកូនហ្នឹងហ្នឹងហើយយកដៃស្ទុះយកដៃទៅរូនកូនណាកូនភ្ញាក់មកមីងមាំងមីងមាំងកើតជាមនុស្សវិញហ្នឹងកើតជាមនុស្សវិញដល់ពេលអញ្ចឹងចាប់ផ្ដើមភ័យខ្លួនណាខ្លួនឯងធ្វើអីខ្លះចាប់ផ្ដើមនឹកចាប់ផ្ដើមភ័យខ្លួនណាចាប់ផ្ដើមភ័យខ្លួនហើយចាប់ផ្ដើមភ័យខ្លួនក៏រកគ្រូមួយដែលនៅស៊ីមៀបន្ទូទៅគេជួយមើលរកគ្រូផ្សេងរកគ្រូនឹងឲ្យជួយមើលដល់ពេលរកគ្រូនឹងដោះគ្រូនឹងគេនិយាយថាស្អីចំពោះសំណុំស្វាគ្រូនឹងគេនិយាយតែមិនដឹងថាពិតអត់ទេអាជំនួសសំណុំស្វានេះក៏ខ្ញុំស្គាល់ដែរតែមិនដឹងថាអ្នកដែលត្រូវនោះវាពិតមែនទេក៏អត់គេថាត្រូវអំពើចំពោះសំណុំស្វាអញ្ចឹងគេនោះក៏ដោះគេដោះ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 គ្រូឡានបុកងាប់បាត់គ្រូហ្នឹងគ្រូដែលដោះហ្នឹងណាឡានបុកផ្លូវជាតិលេខ3ហ្នឹងគ្រូហ្នឹងហ្មងឡានបុកងាប់ហ្មងគ្រូហ្នឹងឡានបុកងាប់ព្រោះទេណាអត់ថែណាគ្រូហ្នឹងចូលរូបកូនមកប្រាប់ថាចេះដោយសារតែខ្លួនឯងដោះអំពើឲ្យម្នាក់ហ្នឹងប្រាប់អញ្ចឹងហ្មងថាគេនឹងយកគេមកយកថាគេហ្នឹងណាគេយកដៃមកបិទភ្នែកហើយគាត់ឆ្លងខ្នងបានឡានបុកហ្នឹងរឿងខ្លះអញ្ចឹងបងប្អូនគ្រូខ្លះបងប្អូនបាច់ខឹងទេតែពឹងគេគេអត់ជួយគេដឹងតែគេទៅអត់រួចទេគេទៅអត់រួចគេអត់លូកទេមិនមែនគេចេះតែឃើញលុយចង់បានទេពេលខ្លះដល់ពេលអញ្ចឹងទៅគ្រូហ្នឹងក៏ឡានបុកងាប់ទៅផុតពីគ្រូហ្នឹងមីអូនហ្នឹងឃើញគ្រូច្បាំងភ្នែកចង់ឡានបុកងាប់ហើយបាទរឿងអីមិនភ័យចាប់ផ្ដើមភ័យណាភ័យអត់ហ៊ានទៅរកគ្រូផ្សេងខ្លាចគ្រូហ្នឹងងាប់ទៀតយល់ទេខ្លាចដោយសារខ្លួនឯងយករឿងហ្នឹងទៅប្រាប់បងប្អូនចដូនចតាគេទាំងអស់គ្នាបងប្អូនផៅសារានគេហ្នឹងប្រាប់ប្រាប់រួចក៏ម្ដាយធរគេហ្នឹងម្ដាយធរបងប្អូនស្អីតៃវិនិតហ្នឹងក៏និយាយថាចេះអញស្គាល់គ្រូមួយគ្រូនឹងបកែគ្រូនឹងគ្រូចំណាស់ស្រីបកែគ្រូនឹងយកទៅឲ្យគ្រូនឹងមើលថាកំភៃគ្រូនឹងគេមិនចេះងាប់គេធ្វើគ្រូយូរហើយគេចេះងាប់ងាប់យូរហើយកាប់ពិតទៅប្អូនតៃហ្នឹងក៏គាត់ថាមិនចង់ទៅដែរតែដល់ពេលឃើញម្ដាយម្ដាយធរហ្នឹងអះអាងពេកទៅទៅណាទៅគ្រូនោះគេចាប់ធូបចាប់អីមកគេចាទៅលើជើងគេយកជើងធូបចាអីចុងណា1 2 3 4 5គ្រូនេះគេឲ្យដេកផ្ទះគ្រូគេមួយយប់ផុតតែពីមួយយប់គេឲ្យមកផ្ទះវិញដល់ពេលមកផ្ទះវិញអូនឯងដឹងមិនទាំងអស់គ្នាដឹងមិនទេពេលដែលមកដល់ផ្ទះវិញអាមនុស្សធ្លាប់តែហូបបាយបានអាមនុស្សអត់ទាន់មានអាការៈអីកាត់ឡើងសោះហ្នឹងហ្នឹងហើយមកដល់ផ្ទះវិញគ្រាន់តែដេកគ្រាន់តែដេកយើងគិតមើលវាអភិនិហាប៉ុណ្ណាគ្រាន់តែដេកស្រាប់តែងើបបើកភ្នែកងើបពីដេកមកវិញងើបរួចដូចមានអីមួយថាធ្ងន់ខ្លួនមានអីមានកម្លាំងលេងមានកម្លាំងមានកាហាយងើបរួចដល់ពេលងើបរួចស្រែកហៅគេឲ្យជួយលើកស្រែកហៅគេឲ្យជួយលើកណាគេមកជួយលើកក៏គេសួរចេះចាំម៉េចមកពីណាខ្លួនឯងស្អុយម៉េះស្អុយដូចសពចឹងស្អុយម៉េះអញ្ចឹងទៅស្អុយម៉េះខ្លួនឯងគេមិនអស់ចិត្តអ្នកដែលគេមកលើកនេះគេមកហិតគេហិតពីក្បាលដល់ចុងជើងគេនិយាយខ្លួនឯងធំចេញមកឆ្អាបឆ្អាបស្អុយស្អុយដូចកដោងាប់ហ្នឹងហើយធ្វើអីចឹងឬក៏មកពីពូកមកពីខ្នើយស្រាប់តែអត់ទាន់ដឹងទេបដូរកន្លែងដល់ពេលបដូរកន្លែងអូនបដូរកន្លែងទៅរឹតតែវាធ្ងន់រឹតតែធ្ងន់ឡើងធ្ងន់ឡើងរឹតតែធ្ងន់ឡើងក៏គ្នានឹងសម្រាប់ចិត្តទៅចេះម៉ែខ្ញុំជប់ទៅរកគ្រូហ្នឹងហើយព្រោះអីមើលទៅដូចអត់ធូរសោះដូចអត់ធូរទេដូចជាអត់ធូរខ្ញុំអត់ទៅរកគ្រូហ្នឹងទេបងប្អូនបើបានឃើញក្នុងទស្សនភាពហ្នឹងមិនដឹងឃើញនៅទស្សនភាពហ្នឹងតិចទៀតអ្នកទាំងអស់នេះនឹងភ្ញាក់ផ្អើលជាងហ្នឹងដល់ពេលអញ្ចឹងទៅខ្លួនឯងយល់ថាស្រាប់តែម៉ែម៉ែធរគេតែទៅរកគ្រូស្រីហ្នឹងណាបាទគេនិយាយថាទៅមិនបានទេត្រូវតែធ្វើត្រូវតែធ្វើគ្រូហ្នឹងគេតម្រូវឲ្យយកមន់ខ្មៅហ្នឹងពីរគេឆ្កាងមន់ដាក់ពីមុខផ្ទះគ្រូហ្នឹងហ្នឹងគេធ្វើពិធីឆ្កាងមន់ដាក់ពីមុខហ្នឹងគេឲ្យកូនស្រីហ្នឹងទៅស្រោចទឹកនៅហ្នឹងបងខ្ញុំកាត់មួយតពេលអញ្ចឹងដូចព្រហ្មញ្ញសាសនាវិញបាត់បាទវាពួកហ្នឹងមានទៅខាងហ្នឹងហ្នឹងហើយទៅពេលអញ្ចឹងវាទៅហ្នឹងវិញមានទៅខាងហ្នឹងដល់ពេលអញ្ចឹងទៅគ្រូហ្នឹងវាតេះកាលស្អីណែមើលតេះកាលអីគ្រូនេះនិយាយតែតតែកាត់ក្បាលមាន់កាត់ក្បាលមាន់ហ្នឹងយកក្បាលមាន់ទៅដាក់នៅក្នុងត្រឡោកក្នុងដូងគេសធរដូងហ្នឹងថាកាត់ក្បាលវាចោល គេទុកទេដោយសារវាពឹស បាទ អញ្ចឹងណាកាត់ចូលចោលកាត់ក្បាលមាន់នឹងឲ្យធ្វើកិច្ចអីហើយអូនអ្នកខ្លាំងណាកូនខ្ញុំទៅសើគ្រូបងថ្លៃនឹងរោបងទៅសើ ឡើងខ្ញុំខ្ញុំខ្ញុំប្រងកាត់បងឯងថាមិនបានគេនោះខ្លាំងម្លេះអ្នកខាងបងថ្លៃរោ សើណាស់ចុះមិនគេប្រកែរោគ្រូអូនឯងដឹងមិនទេគាត់តែកាត់ក្បាលមាន់នឹងហើយ3ថ្ងៃក្រោយអូនឯងដឹងមិនទេកូនប្រុសមីអូនហ្នឹងអាទូចហ្នឹង បាទ កូនប្រុសហ្នឹងអត់ដឹងថាទេកាអីដឹងអាណាគេលួចបាញ់ភ្លុក3គ្រាប់ភ្នែកខ្វាក់ភ្នែករាល់ថ្ងៃគ្រោះជន់គ្រោះហ่า គ្រោះជន់ ជន់គ្រោះគឺថាកូនហ្នឹងនៅផ្ទះធម្មតាសោះដឹងផ្លែស្អីមិនដឹងស្អីគេគប់ស្អីមកផាំងចំដេកកូនស្រេកញ៉ាច់ទៅខ្វាក់គ្រាប់ភ្នែក3គ្រាប់ភ្នែក ខ្ញុំកាត់បងមួយខ្ញុំគិតថាគ្រូស្រីគាត់បញ្ញាប់ពេកអត់គួរណាទៅដល់ថ្នាក់ធ្វើមន់ហ្នឹងដល់លឿនពេក អត់ត្រូវ បាទអត់ត្រូវស្ដាប់មើលទៅគឺអត់ត្រូវរឿងហ្មង បើចេះបើចេះហ่ะបងប្អូនបើសិនជាឡងនឹងឡង បាទ គ្រូដាក់គ្រូហ្មង ហ្នឹងហើយ វាសំតែអញ្ចឹងឥឡូវខ្ញុំបញ្យល់អ្នកនរនេះមុនចូលសាច់រឿងតខ្ញុំបញ្យល់តិចឧទាហរណ៍ណាឥឡូវខ្ញុំដឹងថាគ្រូហ្នឹងគេកំពុងធ្វើអំពើហ្នឹង ហ្នឹងហើយ យើងដឹងហើយឮហើយថាអាហ្នឹងអំពើ ហ្នឹង ហើយក្បួនដែលគេធ្វើនោះវាបែបហ្នឹងហើយយើងគួរត្រូវធ្វើម៉េចមិនមែនមិនមែនកំហឹងទល់កំហល់ទេណា ហ្នឹងហើយ អ យកអត់ ត់ដិតងាច់បើដឹងថាគេធ្វើអញ្ចឹងស្គាល់របៀបគេធម្មតារបៀបមួយណាដែលវាអត់មានរបៀបស្រែក ត្រូវហើយមានចោល មួយ មានស្រែ ណាដែលវាអត់មានវាមានអញ្ចឹងវាមិនអត់ទេដូចឯងធ្វើស្នេហ៍អញ្ចឹងកូនម៉ែបញ្យល់ណាដូចឯងធ្វើស្នេហ៍ចឹងហើយធ្វើស្នេហ៍គេស្នេហ៍គេស្នេហ៍ឈាមរដូវសួរថាគេយកអីមកដោះឈាមរដូវច្បាស់ជាគេប្រើឈាមដូចគ្នា ហ្នឹងហើយ គេយកឈាមប្រក្រាស់គេថាពឹសប្រក្រាស់ ពើ ពឹស ក្រាបពើ អញ្ចឹងគេយកឈាមកន្លះឈាមនៅឈាមរដូវឯងគេធ្វើស្នេហ៍មហាស្នេហ៍ឈាមរដូវពុកឆ្អឹងពេលដែលយើងដោះគេហៅថាមហាស្នេហ៍ឈាមមាន់ឈាមដូចគ្នា ហ្នឹងហើយ គេឧបដិតឧបកិច្ចសន្និដ្ឋានទៅលើអ្វីដែលយើងកំពុងដោះនិងរបស់ដែលយើងកំពុងរៀបដែលមានរបៀបនៅក្នុងការរៀបវាមានអីខ្លះយើងគួរតែរៀបឲ្យឧបដឹករបស់នឹង គេ ឡើង គេអត់ឲ្យតក់កុហលពេកទេ អត់មានណាគេធ្វើទៅទៅ បាទ ខំ មានមានអារម្មណ៍ថា មានណាគេធ្វើ គ្រូស្រីហ្នឹងគាត់គាត់បខំពេកហ្មងណាគាត់ធ្វើទៅគាត់បញ្ញាប់ពេក អត់ត្រូវយកមាន់ឆ្កាងទៅធ្វើទៅដកអញ្ចឹង ហ្នឹងហើយ លុះត្រាតែយើងនឹងអ្នកនឹងត្រូវអំពើចំពោះជួចំពោះសំណុំចំពោះស្វាចំពោះឯកមេអឋានឬក៏ត្រូវអំពើអីផ្សេង បាទ ដោះពីអ្នកនឹងដាក់ប្រជុំចូលកតោងតលេស្ងួតកទួតម្ដាយមីតកាម7សដាកាច់ជើងត្រំប្រមុំជើងអកកាច់ក្បាលតចកដកពុតតម្រៃសាកាត់ក្បាលខ្លាជ្រៅជាងគេវះពួកអភេកាត់កត្រាំបញ្ជូនអាឋានទាំងអស់អំពើទាំងអស់ឲ្យចូលក្នុងមន់ខ្មៅ បាទ ឬក៏មន់ឆ្កាងបានគេយកទៅបដៃអានឹងលុះត្រាតែគ្រូនឹងធ្វើបកហើយគ្រូខាងនោះអាលាយហើយបានគេធ្វើអញ្ចឹង ហ្នឹងហើយ អានេះគេមិនទាន់អាលាយផង អត់តន់ស្រែកខ្សែផងតែធ្វើអីចេញមកដូចភ្លាវហើយខ្ញុំមានអារម្មណ៍ថាបងស្រីជាមួយនឹងកូនគាត់ហ្នឹងវាប្រៀបដូចជាគ្រាប់ឃ្លីមកដែលគេលេងមកហើយគាត់ចូលទៅ បើនិយាយទៅវាចូលសងរបស់គេ បាទចូលអ្នកនោះគេលេងគ្នាមិនប៉ុន្តែគាត់ចាប់ផ្ដើមគ្រោះថ្នាក់អ្នកនេះគ្រោះថ្នាក់អ្នកនោះ អាគេធ្វើមកនោះក៏គាត់ត្រូវ ហ្នឹង អាគេអ្នកដោះទៅនេះក៏គាត់ត្រូវ ហ្នឹង គាត់នៅកណ្ដាលត្រូវ គាត់នៅកណ្ដាលត្រូវទាំងអស់ ដល់ពេលអញ្ចឹងអូនឯងយល់ថាកូនគាត់ត្រូវផ្លប់អញ្ចឹងខ្វាក់គ្រាប់ភ្នែកណា បាទ ខ្វាក់គ្រាប់ភ្នែកដល់ពេលខ្វាក់គ្រាប់ភ្នែកភ័យពេកចាប់ផ្ដើមភ័យអត់ហ៊ាននៅទៅនឹងទេ បាទ អត់ហ៊ាននៅទៅនឹងទេអូននាំកូននាំអីហ្នឹងមកសម្រាប់នៅពេទ្យមកសម្រាប់នៅពេទ្យដោយសារកូនគាត់ខ្វាក់ភ្នែក បាទ មកសម្រាប់នៅពេទ្យផុតតែចេញពីពេទ្យអត់ហ៊ាននៅទៀតក៏សុំពូម៉ាក់ហ្នឹងនៅជាមួយទៅសុំពូម៉ាក់នៅជាមួយវត្តដបូលខ្ពស់ទៅសុំនៅជាមួយហ្នឹងដល់ពេលទៅនៅបន្ទប់ជាមួយគេគេឃើញអាណិតគេឲ្យនៅទៅ បាទ អត់បាយអត់ទឹកអត់លុយអត់កាក់ផងគេក៏ឲ្យនៅទៅ គេដឹងថាគេមិនឲ្យនៅ ដល់ពេលបើគេដឹងតែរឿងពើនេះគេមានហ៊ាន ឡើង ឲ្យនៅ ហើយខ្ញុំក៏ដោយ ដល់ពេលអញ្ចឹងអូនឯងយល់ថាទៅនៅជាមួយគេគេនៅឃើញតែអត់គេហៅនៅជាមួយឯណា បាទ នៅបាន2ថ្ងៃអីម្ចាស់ផ្ទះដែលឲ្យនៅហ្នឹងណា បាទ ចាប់ផ្ដើមសួរចេះចេះអានេះអានេះអញសួរមួយបានទេ បាទ អញសួរមួយបានទេមិន2ថ្ងៃនេះអញឃើញចាបងាប់ទៅមុខផ្ទះអញ្ចឹងឃើញចាប បាទ គេថាអត់ដឹងថាវាហោះមកពីណាអីពីណាណាបងប្អូនចាបនោះវាងាប់2ដងនៅមុខផ្ទះ ហ្នឹងហើយ គេថាអានេះអញសួរមួយមើលអានឹងអីគេបើគេគិតតាមចាស់ពីដើមគេថាប្រភ្នូលអាក្រក់ឬក៏ល្អព្រោះអញឃើញចាប់ងាប់2ដងហើយនៅមុខផ្ទះ ហ្នឹងហើយ នាងហ្នឹងក៏គ្នាអត់ហ៊ាននិយាយ បាទ ថាគេមិនឲ្យនៅ គេឲ្យប្រភ្នូលមកហើយ ស្រាប់ថាអានឹងអីគេនាងហ្នឹងថាអត់ដឹងទេប្រហែលជាមិនអីទេវាមកពីណាឬក៏ឆ្មាផ្ទាងឆ្មាហក់ខំវាមិនដឹង បាទ អញ្ចឹងណាក៏ហីอยู่ហ្នឹងនៅបានតែ5ថ្ងៃទេអូននៅបានតែ5ថ្ងៃទេនាំទុកទោសគេនាំទុកទោសគេអូន ទៅដល់ផ្ទះគេទៀត នៅបានតែ5ថ្ងៃផ្ទះគេផ្ទុះហ្គាសដៀងតែសំណាងអត់ឆេះផ្ទះតែអាទឹកក្តៅដែលផ្ទុះណាអាហ្គាសកំប៉ុងហ្នឹងវាផ្ទុះក្ដៀងវាអត់ឆេះផ្ទះទេតែបឹងក្នុងផ្ទះអាទឹកក្តៅកំពុងពុះហ្នឹងអូន បាទ សោចគេខ្វាក់ភ្នែកមួយចំហៀនទៀត ស្រោចគេខ្វាក់ភ្នែកគេមិនខ្វាក់ឯអូនស្រោចគាត់ប្រសិញ ហ្នឹង មើលអីលេងច្បាស់ វាស្មើខ្វាក់ វាអស់កូនក្រមុំហើយ ហ្នឹងហើយ អូនឲ្យស្រោចមុខគេមិនចាហៀងទៀតក៏ដាច់ចិត្តនាំកូនវិចដូចនាងបដាចានាំកូនដើររត់ទៅនៅសុំគេនៅ បាទ រហូតអូនរហូតក៏បានផ្ទះមួយនឹងគេដឹកអ្នកស្គាល់ហ្នឹងណាគេដឹកហើយគេនឹងក៏អ្នកចេះដែរ ហ្នឹងហើយ តែគ្រាន់តែថាគេឲ្យគេដោះគេអត់ហ៊ានដោះទេព្រោះគេសមត្ថភាពអត់ដល់ ហ្នឹងហើយ ដូចតែនិយាយថាមិនមែនចេះតែយើងចេះតែដោះ ហ្នឹង ទេ ហើយប៉ុន្តែគេអាចបង្ហាញផ្លូវបាន ក៏យកមកដល់អ្នកនឹងអ្នកនឹងថាមិនអីទេអញ្ចឹងហែងមួយមួយកូនហែងឲ្យដេកមកអាសនៈអញមកទៅអាសនៈនេះគេធ្វើហឹងឡើងទៅលើ ហ្នឹង អញ្ចឹងគេដេកក្រោមនឹង អាចការពារបាន ថាអាចអាចការការពារបានតែមើលអញស្គាល់អ្នកឡើងរូបច្រើន បាទ អ្នកគេឡើងរូបស្នងរូបច្រើនណាចាំមើលអញរោមើលមានអ្នកគេអាចជួយឲ្យបានអញជួយ ហ្នឹង អញ្ចឹងណាកូនដល់ពេលនៅជាមួយគេអូននៅជាមួយគ្រូនោះគ្រូហ្នឹងមានពេលម្ដងដែរមិនថាអត់មានរឿងទេមានពេលម្ដងដែរឆេះជើងធូប ហ្នឹងហើយ ឆេះជើងធូបគេតែគេក៏ដឹងដែរថាគេពងធ្វើអញ្ចឹងគេអត់អីទេគេអាចទប់បានទេព្រោះអីមិនត្រូវខ្លួនឯងទេត្រូវត្រូវកូនហ្នឹងទេ ហ្នឹងហើយ ត្រូវអាណិតហ្នឹងទេដល់ពេលចឹងទៅកូនឯងយល់ថាគ្នាគ្នាចេះតែបាក់ទឹកចិត្តទៅបាក់ទឹកចិត្តទៅមិនដឹងងាប់ថ្ងៃណាមិនដឹងគ្រោះថ្ងៃណាកូនក៏គ្រោះថ្នាក់ខ្លួនឯងក៏វាបាត់បង់គ្រប់បែបយ៉ាងអស់ទៅ ហ្នឹងហើយ យល់ទេក៏វិទេសកាលអីអូនហើយបានមានមួយគ្រូនឹងនៅខាងគៀនស្វាយខ្ញុំនិយាយតាមត្រង់ណាអានេះខ្ញុំនិយាយត្រង់ត្រង់មិនដឹងថាគ្រូនៅខាងណាទេណានៅគៀនស្វាយហ្នឹងណាឬក៏ប្រាសាទលោកឪគុណលុនក៏ខ្ញុំមិនដឹងដែរបានបងលោកឪគុណលុនជួយក៏មិនដឹងដែរណា បាទ បើខ្ញុំនិយាយរឿងនេះណាបានគ្រូនឹងគេជួយតែគ្រូនឹងគេជួយបានតែដោះបានតែ2អាគមទេ ហ្នឹងហើយ គ្រូនឹងនិយាយថាអំពើដែលគេធ្វើមកទី1ឡង បាទ ទី2យកជីវិតទី3គ្រោះថ្នាក់ទី3ប្រផ្លាត់ពិឃាតទី4សម្រាប់ច្រាបឲ្យងាប់គេមានក្បួនគេណាអញ្ចឹងគ្រូគេដោះបាន2គេដោះបាន2ដោះលើកទី1ណាគេលូកដៃចូលគ្រាប់ភ្នែកគេញិចគេញិចណាវាអត់ចាញ់គេលូកដៃចូលរុនច្រមុះគេខ្វេះចេញមកអត់ចេញទៀតអូននេះសាកសម័យលូកចូលទៅខ្វេះមកឈឺប៉ុណ្ណា បាទ ឈឺប៉ុណ្ណាអូនលូកខ្វេះមកអត់ចេញលូកវត្តក៏អត់ចេញចុងក្រោយណៃដឹងមិនអត់ បាទ ចុងក្រោយឲ្យកោតងោកោតងោមក អោយបងស្រីនឹងកោត Yes ឲ្យបងស្រីនឹងកោតកោតងោរួចគ្រូនេះគេយកអាឋានមកគ្របក្បាលគ្របគ្របនេះគេសូត្រទៅគេយកធូបវាយនេះចុះយើងដឹងគ្រូខ្មែរគេវាយ ហ្នឹងហើយ គេមានចាយកាច់មេគេវាយ គេវាយឲ្យធ្លាក់របស់ហ្នឹងមក ដល់ពេលវាយរួចវាយអីរួចវាអត់ទាន់ជ្រុះទេ បាទ វាអត់ទាន់ជ្រុះទេស្រាប់តែមកសបកក្រោយមកសបកក្រោយមកវាអត់ជ្រុះចេញពីក្បាលវាអត់ជ្រុះចេញពីភ្នែកអត់ចេញពីមាត់ចេញពីច្រមុះវាចេញពីត្រចៀកនេះ អូ វាចេញពីត្រចៀកខ្សែអំបោះឡើងឈ្មិលខ្សែអំបោះហ្នឹងណា បាទ ឡើងឈ្មិល ចូលតាមដែរ ខ្សែ បងប្អូន អំបោះហូរចេញមកអំបោះមកស្យំឯណាងុំជាប់ទាំងមជុលមកជាមួយទៀតអាមជុលគេដោតដោយដោតនេះហើយគេដេញមកអាហ្នឹងហ្មងបកចេញមកគេដឹងថាហ្នឹងគេដោះបានតែ2គត់គេលេងហ៊ានដោះ ហ្នឹង គេថាទៅមុខទេប្រហែលជាអត់រួចទេព្រោះអាអា3អា4អា5នេះ ប៉ុន្តែ គេ គេនឹងខ្លាំង លេងសតាជីវិត បាទ គេលេងភ្នាល់ជីវិតបើសិនជាគេធ្វើហ្នឹងក៏គេយកជីវិតមកដាក់ឲ្យយើងដោះបានណា ហ្នឹង គេធ្វើហ្នឹងបើហែងងាប់អ្នកគ្រូណាដោះគ្រូនឹងងាប់ ហ្នឹងហើយគ្រូក៏ងាយ Yeah. ងាយនឹងនេះដែរ ដល់ពេលគ្រូនោះបើសិនជាមានគ្រូណាដោះហែងបាត់ច្បាស់តែអញងាប់ដូចគ្នា ហ្នឹងហើយ គេភ្នាល់ជីវិតដាក់លើជើងពៀនណា បាទ គ្រូគ្រូគេមនួត ខ្ញុំសរសើរគ្រូគាត់ឆ្លាតគាត់ដឹងពីសមត្ថភាពរបស់គាត់ អឺ អញ្ចឹងគាត់ត្រឹមនឹងសិនគ្រូខ្លាំងខ្លះគេជួយមិនមែនបានទាំងអស់បងប្អូនតែគេជួយបានលេខ1លេខ2អញ្ចឹងឯងបន្ទាប់មកវារៀងធូរតែគ្រូខ្លះដូចគ្រូស្រីហ្នឹងអំនួតអត់នេះទេបាទតែ គ្រូមួយហ្នឹងនៅនៅទីមួយខ្ទួតហ្នឹងដោះបានដោះបានទៅគាត់ឡាត់មកបាត់ ត ក៏មនួតណាធ្វើគ្រូក៏មនួត បាទតោះបងឯងតបាទ អូខេដល់ពេលអញ្ចឹងទៅគ្រូនេះគេនិយាយថាគេដោះបានតែ2ទេអញ្ចឹង បាទ គេអត់ហ៊ានដោះអីខ្លាំងពេកទេ បាទ គេខ្លាចអត់សមត្ថភាពមិនដល់ពួកអីគេលេងភ្នាល់ដាក់ជីវិតអញ្ចឹងគាត់ក៏និយាយត្រូវដែរគាត់ថាគាត់មានប្រពន្ធមានកូនជីវិតមនុស្សចេះតែជួយចង់ជួយតែបើងាប់រួចទៅប្រពន្ធកូនអត់អីស៊ីក៏ បានពេលណាចាំក៏ពេល Yeah. ប្រពន្ធកូន អញ្ចឹង ដោយសារ គាត់ក៏ប្រាប់ត្រង់ត្រង់ថាអត់មានទេអត់មានសមត្ថភាពទេអញ្ចឹងណា បាទ កគ្នានឹងអើដូចជីវិតនាងបដាចាទៅហើយ ដឹងតែរកនៅណា មិនដឹងតែរកកោះត្រើយតាណាគ្រូស្រុកខ្មែរច្រើនហើយច្រើនហើយកូនហើយក៏មកដល់មកដល់ផ្ទះមកដេកនៅផ្ទះនៅអង្គុយកម្មចរាសកុកហ្នឹងមានអ្នកចិត្តខាងនេះគេទិញនំគ្រូឲ្យ បាទ គាត់ក៏យកនំគ្រូឲ្យទៅក៏លឺក្មេងម្នាក់វាពងស្ដាប់បើកបងស្ដាប់ អូ វាស្ដាប់វីដេអូបងស្ដាប់វីដេអូខ្ញុំអាក្មេងមួយហ្នឹងវាស្ដាប់វីដេអូក្នុង TikTok អីខ្ញុំនិយាយណា ហ្នឹងហើយហ្នឹងហើយ គ្នាហ្នឹងក៏សួរថាគ្រូហ្នឹងនៅណាអីចឹងណា បាទ ក៏បានពីក្មេងហ្នឹងទេដល់ពេលបានពីក្មេងហ្នឹងក៏តាមរោបង បាទនិស័យ ណែតាមរោបងក៏មកដល់ត្រឹមខ្ញុំនេះ មកដល់ត្រឹមខ្ញុំនេះអត់ណយទេកុំថាគេអត់ណាកុំថាអីគ្រូបងថ្លៃនឹងអត់នេះសោះ នៅតែអត់ធ្ងន់មែន ដល់ពេលមកដល់ខ្ញុំខ្ញុំក៏សួរយើងដឹងពីប្រវត្តិហ្នឹងហើយ បាទ ខ្ញុំក៏សួរថាចុះជើងហ្នឹងលបើកញ្ចក់ពីពេលណាខាងលបើកញ្ចក់តាំងពីពេលដោះចាប់ដើមដោះដោះមួយគ្រូមួយដែលគេឆ្កាងមន់កាត់បានមកហើយចាប់ដើមឈឺតាំងពេលនោះឬគុំខ្ទុះទៅគុំខ្ទុះទៅអញ្ចឹងណា ហ្នឹង ខ្ញុំក៏ថាអត់អីទេខ្ញុំក៏ឲ្យគាត់ហ្នឹងខ្ញុំឲ្យកូនស្រីខ្ញុំកោសទឹកដូង បាទ ចាក់ទឹកដូងជាមួយកលាងចូលទឹកឲ្យដោះជាមួយប្រទាលខ្ញុំប្រើប្រទាលថ្លើមឆ្កែយកមកដោះខ្ញុំដោះរួចខ្ញុំឲ្យលាងហើយលាងណាលាងទៅគាត់ច្បាច់ចេញមកខ្ទុះខ្ញុំសួរខ្ញុំឆ្ងល់ថាចេះច្បាច់អត់ដឹងឈឺ ត្រូវបោះ ដូចវាលេងឈឺណា បាទលែងឈឺ ច្បាច់ចេញមកអត់ឈឺដល់ពេលចឹងច្បាច់ចេញច្បាច់រួចនិយាយឲ្យជាក់ស្ដែងអូនណានិយាយជាក់ស្ដែងទេវតាព្រះអង្គលើក្បាលកសិនសាក្សីវត្ថុស័ក្តិសិទ្ធិបើបងនិយាយពលឹះពាក្យណាអូន បាទ ក្លាប់ឡានតៃហោងដោះលើកទី1បងចង់បាសចង់បាសជើងខ្លួនឯងដោះលើកទី1ខ្ញុំក៏ឲ្យចាប់ផ្ដើមដោះហ่ะប្រើបងប្រើតាទៀននេះសម្រាប់ខ្ញុំប្រើទៀនខាបដាក់ទៀនមកសូត្រខាបបកពិធីខ្ញុំប្រើខ្សែទាត់បកទាត់បោសើហើយខ្សែមុនបកយកមកគាត់តបកខ្វាត់ឡងមកវិញមកគេអូនឲ្យផ្លឹកមកដៃក្រានទ្រូងខាងស្ដាំមកមកដៃដូចគេវាយខ្ញុំអញ្ចឹង គេទៅគេចាំទេគេអង្គុយចាំទៅ យើងមកដៃអញ្ចឹងមកចាប់ដើមមកចេះអីស៊ីមកដៃហីស៊ីមកដៃណាអត់តន់មាត់ទេណាបងបងតន់មាត់យ៉ាស៊ីមកដៃណានៅស្ងៀមសិនអត់តន់មាត់ទេបកពិធីលើកទី2តបកលើកទី2ណាបកក្រឹបដាច់ខ្សែសនាខ្ញុំអស់លីពិធីអាសនៈដែលខ្ញុំធ្លាប់ធ្វើឲ្យបងបងធ្វើឲ្យគេពីមុនណាមានទាំងខ្សែមានទាំងអីដែលបងធ្វើឲ្យគេដាច់អស់ឲ្យលេងមកឲ្យពេលនេះមកចុះបន្ទោកូនចៅបងទៀតបងហ៊ាននិយាយតែខ្លួនឯងបងតែធ្វើខុសដល់ប្រាប់តែចេះបងឯងធ្វើពេលបងឯងធ្វើកូនពិធីអស់លីកូនសើបងដឹងអត់បងបន្ទោវាទៀតឯងធ្វើពេលបានពិធីគេខូចអស់ចឹងកាប់ប៉ុនខ្លួនឯងតែធ្វើលើកទី2ដាច់ពិធីបងក៏និយាយថាសឹមសឹមខ្ញុំក៏ប្រាប់កូនបងប្រាប់កូនសិស្សបងដែរថាពួកឯងកុំបោលមួយទី1សូត្រខ្សែមុនពិធីអញ្ជើញគ្រូឲ្យអានបាទមកទី2មើលក្បួនពិធីទី3កុំចោលទីអាសនៈ ហ្នឹង ហើយទៅនៅមើលហ្នឹងពិធីធំធំចាំអញណាបងកូនសិស្សបងឲ្យបានដូចចិត្ត ត្រូវ វាធ្វើឲ្យយើងមកពេញចិត្តមកកូនសិស្សបងធ្វើឲ្យបងមកពេញចិត្តគ្រាន់តែកលេចឃើញក្បួនតម្រាកូនសិស្សរៀបហើយចាប់ផ្ដើមមានអារម្មណ៍ថាអញហើយទីប្រទេសអញវិញហើយអញវិញនិយាយនេះមិនថាអួតខ្លួនឯងទេណាបងប្អូនស្ដាប់ខ្ញុំមិនដែលនិយាយថាខ្ញុំអួតទេមកធ្វើសមត្ថភាពជួយគេឲ្យបានសុខបាន ហ្នឹង បើថាជួយមិនបានក៏សុំទោសដូចគ្នាចូលក្បួនតម្រាទី3ខ្ញុំប្រើព្រះសេនាពិឃាតជ័យនៅក្នុងក្បួនព្រះសេនាពិឃាតជ័យវានៅក្នុងពិជ័យសង្គ្រាមហៅសនុពិជ័យសង្គ្រាមនិងថ្វាត់ពិជ័យសង្គ្រាមបើក្បួនខ្ញុំថាច្បាស់ជាគ្រូមួយហ្នឹងណាគ្រូមួយហ្នឹងយើងគិតមើលគ្រូទី1គ្រូទី2គេបកទៅលើក្បួនសិតតែងាប់ទាំងអស់ ហ្នឹងហើយ អញ្ចឹងច្បាស់ថាគ្រូមួយហ្នឹងមានទាំងក្បួនមានទាំងអ្នកនៅក្រោយខ្នងមានទាំងស្អីមួយនៅក្រោយខ្នង មិនគេតែឯងទេ អញ្ចឹងបងឆ្លាតដែរអញ្ចឹងបើឯងមានរបៀបឧទាហរណ៍ថាឥឡូវឯងរៀបក្បួនឯងនៅពីមុខ បាទ អញលេងសេនាចេញមកពីក្រោយហើយទប់ឯងអត់ជាប់ទេទប់មែនអូននិយាយតាមត្រង់ទប់បងលេងសេនាពិឃាតជ័យខ្ញុំលេងសេនាពិឃាតជ័យខ្ញុំដាក់មរិញគង់វាអាខ្មៅយំ4នៅតំណឹង4ទិសពាត់ខ្សែសមាដាក់កដាព្រាយខ្លាបងដាក់សនំខ្លាថ្មាត់នៅកដាលរួចបងផ្ទះស្ដេចជ័យភូចេញមកអាស្ដេចវិញ្ញាណកូនមេចេញមកហើយបាទខ្ញុំប្រក់តន់បកតន់បើកខ្សែតន់អហាងតន់ទើបគ្រូប្រាអញសែតមុនរតនីយាងចុះពីលើកំពូលភ្នំអរតនីយាងព្រះមនីឥសីអគីនេតបើកភ្នែកកលេចឆេះជើងអញខាងស្ដាំក៏ត្រំធរនីជើងខាងឆ្វេងប្រក់ពលតបទើបអញសំដីរឹតគាថាអញឲ្យចេញផ្ទះតុកអូមកគាត់ផ្ទះប្រក់ចេញអញ្ចឹងណាកូនសិស្សអូយបងមិនថាហ៊ាននិយាយពលឹះឯអូនសួរកូនសិស្សបងឆ្កែលូបអៅភូមិឆ្កែលូទីអាភូមិមកឆ្កែលូកូនសិស្សមកវាខ្លាចវាឃើញទៅវាខ្លាចវារងគីគីគ្នាចេះអាចថាពួកឯងទៀតតែគុំបើឯងខ្លាចឯងគុំរៀនណា គ្រូខ្លាចខ្លាចខ្មោច រៀនគ្រូកូនតែខ្លាចខ្មោចខ្ញុំក៏អត់ទាន់មាត់ដែរចាប់ផ្ដើមជាងផ្ទះបងសុខគោះអូនគេគោះត ណា គោះពីក្រោយមក ហើយយើងច្បាស់អត់មានគេថាគោះទេ ម្នាក់ម្នាក់គាត់ថាគោះឬកលេចមើលចេះនេះនាំនេះមើលមុខបងវិញចេះបងនិយាយថាកុំមាត់ផត់ពីគោះទ្វារមុខណាអាទ្វារក្រោយហ៎ បាទ ផត់ពីគោះទ្វារក្រោយបងគាត់ថាចូលមកហៅគេចូលតែមកចូលមកសម្រាប់ជើងដើរប៉ុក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 មកដល់ត្រឹមកន្លែងបងពួកវាចាប់ផ្ដើមសភ្នែកចេះកូនសិស្សបងកូនសិស្សបងតគាត់ឲ្យបោមួយមិននេះក៏កូនសិស្សបងសួរឡាស្លភ្នែកបងតអត់និយាយពលឺណាបងប្អូនខ្ញុំស្ដាប់ខ្ញុំសិនក៏ប្លែកតិចសាប់ដោះដោះណាខ្ញុំផ្ទះពីជ័យសេនាចេញគាត់តែចេញភ្លាមខ្ញុំប្រក់ចេញបងប្រក់ចេញមុនគេបំផុតគឺខ្លាថ្មាក់ ខ្ញុំប្រក់មុនគេខ្ញុំក៏និយាយថាចេះនិយាយតាមត្រង់ទៅគេនោះគេលេងដាក់ជីវិត ហ្នឹងហើយ គេលេងភ្នល់ជីវិតគេយកជីវិតអញ្ចឹងបើគេលេងជីវិតគេអត់មានបានខ្លាចបាបបុណ្យគុណទោសណា ហ្នឹងហើយ អញ្ចឹងអញក៏អត់មានត្រូវខ្លាចបាបបុណ្យគុណទោសដល់បញ្ចូលតាបាបឲ្យឆ្អាបដៃ ហ្នឹងហើយ លេងលេអស់ដូចគ្នាលេអស់ដូចគ្នាខ្ញុំខ្សឹបក្រាបខ្លាណែតបាក់កបានតបាក់ដូចឯងនិយាយណា បាទ ខ្លាណែបាយសោយលាគ្របភ្នែកបានគ្របមក ហ្នឹង កាត់ក្បាលបានកាត់មក ហ្នឹងហើយ ហែកទ្រូងបានយកថ្លើមយកមកឲ្យតែបាន មិនយើងចង់ว่าនឹងគេបខំយើងទេ ពួកបងខ្លាចដែរនិយាយតាមត្រង់ខ្លាចដែរបើសិនតែគេធ្វើខ្លាំងគេបងពងបកវាដាក់មកបងទាំងបងងាប់ដែរបាទណាគេមើលកូនចៅបងត្រូវអីងើបមកខ្ញុំកាត់ដែរ បាទពេលណាមកនិយាយរឿងខ្វាយស្ដាប់ មានណាគេនិយាយខ្វាយស្ដាប់ហ្នឹងងាប់ចូលវាណាគេខ្វាយស្ដាប់ទេអើកុំចេះតែហ៊ាន share ម្នាក់មួយផង ជួយជូនពរឲ្យខ្លាំងជាងមុនមក យកសូមនិយាយតិចសិនមេខ្ញុំគ្រីម៉ូសិនកាមេរ៉ាបានជួយចាប់គាត់តិចគួយសាឲ្យខ្លាំងមេខ្ញុំគួយសាឲ្យខ្លាំងអូខេបងប្អូនតោះនេះយើងតដល់ពេលអញ្ចឹងអត់ខ្លាចទេបកព្រះសេនាជ័យចេញទៅគ្រាន់តែទះខ្លាថ្មាត់ចេញទៅមុនគេគ្រាន់តែទះភឹងទៅសែបមុនអរតនីយាងណាទស្សបរមីប្រក់តបខ្មោចតបទឹកតបធរណីតបព្រៃតបមហាភក្តីអភ័យសធម្មវិជ័យទើបគ្រូប្រាអញសែបហើយសែបទៀតអរតនីទាំងអស់ម្ចាស់បងកំពង់ឈូកម្ចាស់បងប្រកបកែវម្ចាស់បងពធឌីម្ចាស់បងគង្គគេអរតនីវន្តាសែបមុនអ្នកផងឲ្យឆាប់ណាទើបអញ្ជើញទាំងព្រាយសន្ធំព្រាយសន្ធៃព្រាយបារមីព្រាយក្បាល8កំបៃវត្តព្រាយអរតនីមកទាំងអស់គ្រាន់តែចេញមកក្តាំងទៅវាសំណាងយើងកុំនិយាយថាយើងខ្លាំងណាអូននិយាយថាចេះយើងសំណាង និយាយថាអញ្ចឹងទៅឆាប់ចប់ ថាយើងសំណាងក្នុង1000គ្រោះថ្នាក់វាល្បេះក្បាច់គ្រូគេអត់ធ្វើពិធីវាបានអញ្ចឹង បាទ យើងនិយាយថាខ្ញុំខ្លាំងណាយើងនិយាយថាគេ ថាគេភ្លេចខ្លួន គេភ្លេចខ្លួន គេធ្វើប្រហែល សំណាងយើងលេខបកប្រក់តូបទាំងអូនណាយល្ងើភ្លើងបែកអាសនៈបងប្រហែលជាហ្វេនធ្លាប់ឃើញអាវីដេអូដែលខ្ញុំផុសខ្ញុំមានអាន់កឡៅដុតកឡៅហ៎អ្នកតនេះធ្លាប់ឃើញខ្ញុំបង្កាត់ភ្លើងប៉ុណ្ណឹងខ្ញុំរយអីឲ្យវាហុយផ្សៃឡើង ក្លឹមច័ន្ទ អឺបែកព្រិចពេញអាសនៈបែកព្រិចហ្មងបែកព្រិចខ្ញុំគិតថាតិចឡគិតក្នុងចិត្តអត់តន់ច្បាស់ព្រោះយើងមើលឃើញ ហ្នឹងហើយ គិតថាតិចឡស្រាប់តែមកវិញបងប្អូនបងប្អូនគិតថាវាអភិនិហាសម្រាប់អ្នកទាំងអស់គ្នាឬក៏គិតថាខ្ញុំ មិនទាមទារឲ្យជឿ 100% ទេ អត់ដឹងនិយាយថាម៉េចមែនខ្លាបងមកវិញអូន បាទ ខ្លាបងមកវិញពំលាក្បាលមកមកខ្លាថ្មាត់ចាំបងដល់ផ្ទះថតរូបនឹងឲ្យមើលមួយខ្លាថ្មាត់មកវិញវាពំលាក្បាលធម្មតាបងគ្រូយើងមើលឃើញ ត្រូវហើយ ហើយគេអ្នកផ្សេងគេមើលមិនឃើញគេថាយើងកុហក ហ្នឹងហើយព្រោះយើងមើលឃើញតែយើងទេ ដល់ពេលខ្លាថ្មាត់វាមកយើងឃើញលាក្បាលយើងគិតថាទិញអានេះបកគេមែនបកក្បាលក្នុងចិត្តតែគិតថាអញនិយាយលេងតែមែនគិតក្នុងចិត្តនិយាយតាមត្រង់ចិត្តទេអញនិយាយលេងតែបាទអត់មែនវាទៅបកមែនអញ្ចឹងលេងស្រាប់តែវាមកទៅផ្ទះព្រលឹងវាចូលវិញឲ្យចូលក្នុងសំណុំរូបវាវិញ បាទ រួចគាត់ទៅផ្ទះមកព្រឹកប្រាប់កូនចៅថាសូត្របិទពីជ័យសង្គ្រាមសូត្របិទក្បួនវិញព្រោះខ្លាចតែយើងចំហបើកទ្វារក្បួនគេចូលក្បួនយើងបានបិទក្បួនយកវិញបិទក្បួនហើយបងយកកសែងគេហៅកសែងតន់ប្រថាំងតន់ប្រថាំងយកមកគ្របពីលើវាព្រោះខ្លាចខ្ចាយព្រលឹងគ្របពីសិនគ្របវាបងទុកពេលបងប្រាប់អ្នកនឹងថាសុំពេល7ថ្ងៃ បាទ ព្រោះអត់ទាន់ដឹងថាវាបកបកអាលាហ្នឹងមិនដឹងអាលាអ្នកណា ហ្នឹងហើយ យើងមិនដឹងថាអាលាគ្រូហ្នឹងឯងថាឬក៏ផ្លូវក្នុងគេបកអាផ្លូវក្នុងគេក៏មិនដឹងណា តែកន្លែងនេះយើងកាត់កាត់ទៅ យល់ខ្លួនឯងហើយ យល់ខ្លួនឯងទៅកន្លែងហ្នឹងគប់ចាប់ឲ្យយល់ពេក ចង់យល់យល់អស់ទេជាប់ពុកខ្ញុំណាដល់ពេលអញ្ចឹងទៅខ្លួនឯងយល់ថាបកណាផតផតពីបកយើងទុកកម្លៀតយើងរក្សាកម្លៀតឲ្យវាយូរបន្តិច delay ថ្ងៃបន្តិចនៅក្រោយពេលដែល delay ថ្ងៃខ្ញុំក៏សួរកូនចេះតែលួចសួរថាមិនហើយមានធ្វើទុកអីទៀតអត់កូននឹងថាអត់ទេធូរម្ដងតិចម្ដងតិចម្ដងតិចកូននេះនិយាយថាខ្ញុំធូរម្ដងតិចម្ដងតិចខ្ញុំនិយាយអស់ទៅនៅតនេះកូននឹងជូនតំណឹបខ្ញុំតាម20ម៉ឺនទេ បាទ និយាយតាមត្រង់ព្រោះខ្ញុំអត់ដែរធ្វើពិធីនៅតនេះស្គាល់ខ្ញុំណាធ្វើពិធីអត់ថោកទេណាធ្វើនៅសិលពណ៌ណា ពួកបថុយច្រើនណាបថុយច្រើន ពិធីធំត្រូវចំណាយលុយធំហើយចង់បានទូកធំក្តោងធំហើយនេះយ៉ាងដឹងគ្នាអត់ដឹងមួយសាច់ឡៅអូគ្រូខ្ញុំធ្វើ20ម៉ឺនដល់ហើយ ពួកលះឯងមករកខ្ញុំមិនមែនខ្ញុំទៅរកលះឯងទេ ទេស៊ីធំទេរកដល់ដល់គាត់ខ្ពើទេអូខេខ្ញុំក៏សួរថាមិនហើយអីមិនហើយ1 2 3 4 5អញ្ចឹងណាថាំងបានធូរហើយក៏អត់ទាន់បាន7ថ្ងៃដែរអត់ទាន់7ថ្ងៃទេដូចជាខ្ញុំចាំបើថ្ងៃទី7តែពេលព្រឹកក៏មិនដឹងថ្ងៃទី6ពេលព្រឹកក៏មិនដឹងទេខ្ញុំភ្លេចទៅ ខុសគ្នាមួយថ្ងៃហ្នឹងឯង ថាលបាក់ខុសគ្នាមួយថ្ងៃចុះ ខ្ញុំនឹកឃើញតែចេះបកឲ្យហើយកុំទុក ហ្នឹង បកឲ្យហើយតែពេលហ្នឹងខ្ញុំពិតជាអត់ដឹងអីមែនខ្ញុំអត់ដឹងទេសុកសុកបងងើបពីដេកមកបងមានអារម្មណ៍ថាបងត្រូវតែបកពិធីហ្នឹង ហ្នឹងហើយ អញ្ចឹងណាបងត្រូវបកឡងដែរ ដូច ឲ្យគេដូច យើង គេដូចគេឡងយើងចឹង បាទ ត្រូវតែបកឡងចុះដល់ភ្លាមស៊ុំអូនហ្នឹងអូនហ្នឹងក៏ឆាតឆាតមកប្រាប់បងទេមកប្រាប់តែចេះបងយប់មិញខ្ញុំដេកសັບឃើញគ្រូនឹងស្រីគ្រូនឹងស្រីហ៎សក់ដាញ់សក់គ្រូនឹងដាញ់ធាក់មកស្ដាំចេះ ហ្នឹងហើយ ហើយយាយម៉ែគ្រូហ្នឹងពាក់ឈុតដេកពណ៌រៀងសគំពណ៌កគីដី បាទ ឃើញគ្រូហ្នឹងមកនិយាយចេះថ្ងៃសាហាវណាស់ថ្ងៃហ៊ានឲ្យខ្លាមកកាត់ក្បាលអញ ហឺ នៅក្នុងសពហ្នឹងណា ហ្នឹងហើយ ថាថ្ងៃហាច់ថ្ងៃឲ្យអាណាគេមកកាត់ក្បាលអញបានថ្ងៃខ្លាំងណាស់នោះអាខ្លានោះកាត់ក្បាលអញ ហឺ នៅក្នុងសពទេណា បាទ ស្រាប់តែប្រាប់ពួចខ្ញុំបងចាប់ដើមជួយកាត់ខ្លាតិចខ្លាអញអត់ទុកចិត្តខ្លួនឯងនិយាយស្មាត់ទោសអត់ទុកចិត្តខ្លួនឯងបកពិធីស៊ូខ្លាសិនបកពីពីពីភេទហារ៉ាបកបកពីភេទហារ៉ាស្ដេចសំទោសបកពីភេទហារ៉ាយើងនិយាយម៉ាត់ងាយយល់បកសក្ការៈ បាទ បកសក្រាចពីភេទហោរាភ្លាមគាត់បកភ្លាមអានោះឆ្លើយទៅនឹងមែនខ្លាបកបកគេ ណា ពីរកញ្ចឹងកខាងក្រោយខំតបាក់យកមកតែវាយកំចាយព្រលឹងគ្រូអាគមគ្រូនៅអត់ងាប់ទេណាបច្ចៈគ្រូស្រីនៅអត់ងាប់ទេតែខ្ចាយគ្រូព្រលឹងសពងសក់ធំនៅពីក្រោយខ្នង ហ្នឹងហ្នឹង គ្រូវាដែលនៅពីក្រោយខ្នងគ្រូស្រីហ្នឹងងាប់បាត់ដែរបត់កក នៅសល់ បាក់ពីក្រោយ នៅសល់តែសបកទេ សល់សបកគាត់មានន័យអីដែរអូនតែអស់ហើយ អស់លែង វាអស់លាក់សាបហើយនិយាយមកថាសាបអស់ហើយដល់ពេលអញ្ចឹងកូនឯងយល់ថាម៉ែក៏នៅឃើញថាអើបើគេអើបើគេសាបទៅហើយហើយយើងច្បាស់ហើយថាគេសាបហើយ យើងទៅធ្វើ អញ្ចឹង ទៀត បាច់ទៅធ្វើអីទៀតទេបដ ாய் គ្នាហ្មងទៅ ហ្នឹងហើយ ក៏បដ ாய் គ្នាទៅបិទក្បួនពិជ័យសង្គ្រាមតាំងពីពេលហ្នឹងមកបងអត់ងាយប្រើទេអូនមកប្រាប់តាមត្រង់បងប្អូនខ្ញុំអត់ងាយប្រើទេរឿងព្រះសេនាបកិជ័យគឺខ្ញុំអត់ងាយប្រើទេនីតិម៉ែហ្នឹងហ៎39បងប្អូន39ចាបន្ទាន់ និយាយលើហត់ ពេលឡើងហត់មិនដូចកម្មវិធីកំណត់ហើយខ្មោចមានជេមានអីណាអាផតគេនេះជាអត់បានទេជេនេះជេឲ្យវាព្រោះនៅមួយ ខំ ទេ ខំខំរៀបរឹក រៀបរឹកអូខេអញ្ចឹងរឿងពិជ័យសង្គ្រាមសេនាសនុពិជ័យសង្គ្រាមនេះបងប្អូនទាំងអស់គ្នាយើងមិនមែនថាថាយើងធ្វើអីយើងចេះតែធ្វើទេ ហ្នឹងហើយ រឿងគ្រូអាគមមួយបងប្អូនចាំណាចាំរៀនគ្រូអាគមមិនមែនដូចរៀនកណិតទេ ហ្នឹងហើយគេមិនមិនចេះតែគេចង់សម្លាប់ចេះតែចង់ធ្វើទេគេនិយាយទៅលុះត្រាតែករណីនឹងជិះអត់បាន អូបងនឹករឿងមួយទៀតខ្ញុំបករឿងមួយទៀតស្ដាប់នៅតោះនេះមានរឿងមួយទៀតមិនមែនថាអូចេះតែចាក់ឲ្យដូចវិតនិយាយមែនបងឲ្យខ្ញុំនិយាយឆ្កើអីមកឲ្យចេញរឿងហ្នឹងហ្មងមិនមែនចេះដឹងរឿងឯងធម្មតាយើងគ្រូយើងឆ្លងកាត់រឿងហ្នឹងច្រើន ហ្នឹង ខ្ញុំនិយាយរឿងមួយទៀតរឿងកូនក្រូនរឿងកូនអាកូនបញ្ចុះតក្កតាតែឃើញអត់ បាទបាទធ្លាប់ បងប្អូនអាតក្កតាកូនកំមុំគេយកមកបញ្ចុះយ័ន្តហ៎ បាទ ដែលចាំហ៎យ៉ាខ្ញុំមានរឿងមួយទៀតការពិតបងក៏ជាអ្នកបញ្ចុះអាហ្នឹងដែរ បាទ បងក៏អ្នកបញ្ចុះអារូបហ្នឹងដែរតក្កតាហ្នឹងដែររឿងហ្នឹងប្រហែលជាមុនបងធ្វើផ្ទះចូលឆ្នាំចិនបើនិយាយទៅមុនចូលឆ្នាំចិន ថ្មីថ្មីនេះដែរទេ ថ្មីថ្មីដែរឯងមានបងស្រីម្នាក់ហ្នឹងគាត់ពឹងបងឲ្យជួយដាស់ព្រលឹងតក្កតាហើយធម្មតាបងអត់ដឹងណាអ្នកនរនេះគាត់ក៏សួរខ្ញុំថាបងដាស់ព្រលឹងតក្កតាហ្នឹងយកប៉ុន្មានខ្ញុំក៏សួរវិញថាចេះមិនសួរខ្ញុំក៏ប្រាប់ថាព្រលឹងតក្កតាទាំងដាស់ទាំងធ្វើទាំងរបស់ហ្មងវា650និយាយតាមត្រង់អញ្ចឹងណានិយាយត្រង់ត្រង់ហើយគាត់ថាអត់ទេបងខ្ញុំមានតក្កតារបស់ខ្ញុំហើយធ្លាប់ដាស់នៅថៃ អូ តក្កតានឹងធ្លាប់ដាស់នៅថៃតែខ្ញុំអត់ដឹងថាវាសាបឬក៏អត់ទេខ្ញុំចង់ឲ្យបងឯងជួយដាស់បន្តិចមកអញ្ចឹងណា បាទ ខ្ញុំក៏ថាអត់អីទេយកមកស្រាប់តែយកទឹកតានឹងមកឯងដឹងមើលជបូជូសាហាវមុខចេញមកកលាំងបៀកទឹកតាមុខសាហាវទេ គាត់ទៅចេញមុខមកមេឡាប៊ូប៊ូណាបងប្អូន មេឡាប៊ូប៊ូណាបងប្អូនមុខចេញមកមុខចពោតលោចមែនទេអូគាត់ឃើញទឹកតានេះតែខ្មោចមិននៅទើបវាមិនចម្លែក ហ្នឹងហើយគាត់ទៅឃើញមុខគាត់ទៅខ្មោច ឃើញមុខគាត់ទៅអាណានៅចង់សួរបាមីណានៅអូយអូនមុខពីចូលគ្នាមុខ ឡើង តាចូល ដូចភាសាអាក្រក់គេនិយាយបងថាអូអាហ្នឹងមុខវាអញ្ចឹងបាទប្រពន្ធលែង វាបើយើងនិយាយគេយល់តែបាប៊ីឡានបុកអូនមកកពិតយល់ទេអានបេឡានបុកគាត់ឃើញទឹកតាខ្ញុំក៏សួរខ្ញុំសួរអូនទឹកតាហ្នឹងទិញនៅណាគាត់ថាទិញនៅថៃ ហ្នឹងហើយ អញ្ចឹងសួរថាគេបញ្ចុះណាគាត់ក៏បោកខ្លួនឲ្យមើលអញ្ចឹងណា ហ្នឹងហើយ គ្រូទឹកតាហ្នឹងមានយ័ន្តមែនមានចាយ័ន្តមានចាយ័ន្តមានសកត់យ័ន្តសកត់អីនៅក្នុងនឹងអញ្ចឹងណាខ្ញុំក៏ចាក់អត់អីទេតោះតែយើងប្រសាទរបស់គេចោលសិនបើយើងចង់ដាស់ថ្មីណា ត្រូវហើយត្រូវ យើងទៅប្រសាទអញ្ចឹងអនឡាញទុកនៅនឹង2ថ្ងៃអីសិនទៅគាត់នេះថាអត់អីទេលោកគ្រូទុកទៅខ្ញុំក៏យកទុកដល់ពេលទុកយប់ឡើងក៏យើងខ្ញុំនៅឃើញចាប់ផ្ដើមចាក់វីដេអូនេះក៏ខ្ញុំផុសក្នុង TikTok ដែរវីដេអូនឹងវីដេអូនៅតោះនេះនិយាយថាទឹកតាទីប្រមាណនោះដែលខ្ញុំដាស់នោះគឺទឹកតាហ្នឹងបងផុសក្នុង TikTok ដែរតាដល់ពេលយកទឹកតាហ្នឹងមកចារួច បងអង្គុយលើកៅអីបងវែងចែកគេហៅសលៀងគ្រូហ្នឹងណាខ្ញុំអង្គុយចែកអញ្ចឹងវាវិធីធ្លាធំហ៎បងដាក់ទឹកតាមជាហៀង ហ្នឹងហើយ ហើយបងក៏អង្គុយជាហៀងហើយកូនសិស្សបងមាននៅហ្នឹងពងសូសែតមុនពិធីពងសែតមុនសែតមុនសែតមុនពិធីទឹកតាងាកមើលបងចេះបាយក្បាលងាកមើលខ្វាច់បងងាកមើលវិញហេចាប់ពវល់ក្បាលបងរៀងខ្លាចដែរនិយាយអត់ខ្ញុំរៀងខ្លាចខ្ញុំនិយាយតាមតើខ្ញុំខ្លាចទឹកតានេះសត្វធ្លាប់លេងបងពវល់ក្បាលខ្វាច់សិនកើតទេពវល់ខ្លាំងពវល់រួចវាផ្អៀងដល់ពេលវាផ្អៀងដាក់ទៅវាផ្អៀងចេះដល់ពេលវាផ្អៀងចឹងវាផ្អៀងមកជុំនេះងុំពីគៀមើលជើង ស្លក់មើលមុខយើងទៀត ចាប់ដល់មើលមុខយើងទៀតណាខ្ញុំក៏ថាអូមកមកបដ ாய் មកដាក់មុនសែតមុនពិធីសកត់យោយើងសកត់ពិធីយោណា បាទ បងក៏ចាប់ផ្ដើមសូត្រសែតមុនសកត់គាត់តែសែតមុនសកត់ហើយអូនឯងដឹងអ្នកផ្ទះបងមានណាគេដេកបានទេកូនស្រីនឹងលេងពេញផ្ទះផ្ទះបងហ្វ្រីព្រលឹងអូនសួនសត្វផ្ទះបងសុបាយណា សុបាយ ចង់មកលេងសួនសត្វផ្ទះបងបាន ដេកមានហ្វ្រីអ្នកកំដរទៀត ណែសួនសត្វផ្ទះបងមានហ្វ្រីច្រើនទេយប់ឡើងមានហ្វ្រីដើរលឿនជាងទម្លាក់ក្បាលចុះក្រោមអង្គុយយំកណ្ដាលផ្លូវចង់បានទេហ្វ្រីដាច់ភ្លើងហ្វ្រីដាច់ទឹកចូលចិត្តយប់ឡើងដេកបិទភ្លើងបន្ទប់ទឹកមានច្រើនណាស់យប់ឡើងចូលចិត្ត10000នំដេកលើដំបូលផ្ទះអីចង់មកលេងបាន សបោតានីតាអត់អបសុកឯង បោកតាក្អមមួយយំតានី10000ច្រើនដល់ពេលចឹងតែផ្ទះខ្ញុំនៅអត់បានទេដល់ទឹកតានឹងវាលេងចឹងណាវានៅផ្ទះហ្នឹងក៏វានិយាយអូឃើញរត់កម្មចរាចូលឡើងរត់កម្មចរាចូលឡើងចុះឡើងចឹងណាឃើញរត់ចូលឡើងចូលឡើងអីចឹងទៅក៏ខ្ញុំនិយាយថាអីទេទឹកតានឹងទៅទៀតដាស់ហើយទៅវិញហើយចឹងណា បាទ ក៏ដាស់ហើយដាស់ហើយថ្ងៃមុនម៉ែវាមកចូលមុនម៉ែវាមកយកមុនមុនម្ដាយគេមកចូលហ្នឹងទឹកកតាហ្នឹងវាអស់វានិយាយទៅដូចសំដែងរឹតមួយយើងឃើញអក្រក់ បាទ ទឹកកតាប៉ុនទឹកកតាអូដែលបងដាក់លើបបត់សលៀងណា បាទ អត់មានក្បាលសោះដិតក្បាលទឹកកតាហ្នឹងមកដិតហ្មងទឹកកតាអត់មើលឃើញក្បាលហ្មងដល់ពេលអញ្ចឹងយើងចូលទៅអើតមើលចិត្តមិនឃើញក្បាលថាវានៅក្នុងមលុបទៅចោះយើងគិតថាចឹងណាម្ចាស់គេនោះក៏យកទៅដល់ពេលម្ចាស់គេយកទៅនោះម្ចាស់គេថាបងអើយដាស់របៀបម៉េចមិននៅខ្ញុំនៅអត់បានអានឹងថាមកពីកំហុសខ្ញុំខ្ញុំទទួលស្គាល់កំហុសខ្ញុំណាដោយសារអីមូលហេតុដែលខ្ញុំអត់ដាស់ហ្នឹងគឺខ្ញុំអត់បានដាក់ព្រលឹងក្មេងបរិសុទ្ធចូលទេព្រោះដោយសារទឹកតាហ្នឹងគេដាស់ពីដំបូងមកគឺវិញ្ញាណក្មេងតៃហោគេយកខ្មោចខ្មោចកូនក្មេងមកដាក់តាមផ្លូវគេយកមកដាក់អញ្ចឹងយើងយកព្រលឹងវិញ្ញាណបរិសុទ្ធទៅដាក់អត់បានទេព្រោះគេអត់ព្រមចូលរូបហ្មងរូបគេអត់ស្អាតគេអត់ចូលទៅនៅទេអញ្ចឹងខ្ញុំក៏យកព្រលឹងខ្មៅទៅសកាត់ពីលើវិញបានគេចូលវីដេអូនេះគឺខ្ញុំធ្លាប់ដាស់វីដេអូហ្នឹងខ្ញុំផុសក្នុង TikTok ទៀតខ្ញុំយកព្រលឹងហ្នឹងមកសកាត់ក្រឹបម្ចាស់គេថាបងមិនដាស់ទឹកតានឹងរបៀបម៉េចខ្ញុំក៏សួរថាកើតអីអូនអត់កើតអីបងយប់ឡើងណាអញ្ចឹងក្នុងបន្ទប់ផ្ទះគេគឺស្នាមបាត់ដៃឡើងដល់ដំបូលផ្ទះដូចវាឡើង ហ្នឹងហើយ ដូចវាឡើងដល់ពីដានខាងលើ បាទ ថានៅអត់បានទេហើយសូម្បីតែរោលុយក៏រកបានដែរមានភ្ញៀវម្នាក់ត្រូវមួយគាត់គាត់ថាចូលមកពេលគេស្អប់គាត់ហ្មងប្រើអត់ត្រូវខ្ញុំក៏ប្រាប់គាត់តាមក្រងថាអូនវាចេះចេះចេះខ្មោចមកពីបងចេះចេះហើយតែបងបញ្យល់ដែរថាឲ្យដាក់ព្រលឹងមានបរិសុទ្ធអត់កើតទេព្រោះព្រលឹងហ្នឹងជាព្រលឹងដែរគេធ្លាប់ដាស់រួចហើយ គេដាក់ អញ្ចឹងបើណែចង់ធ្វើមានតែធ្វើថ្មីមួយទៀតទេប៉ុណ្ណឹងឆាប់ចាប់លុយបានយ៉ាងណាវិញពេញថ្លៃអត់មានបោកទៅណាសុំទុំមើលមុខខ្ញុំណាកូនសិស្សខ្លះឆាតមកអឺគ្រូការសងលុយអញហែកមាត់អញប្រាប់អញហែកមាត់ព្រោះនិយាយស្ដាប់គ្នាទេ មុខមាត់ប៉ុណ្ណេះរស់ស៊ីប៉ុណ្ណេះដែរអត់ទលុមុខទេ អញផ្ទះបត់កឥឡូវហ្នឹងគ្រូអត់ឃើញបាញ់លុយមកអញមិនចង់បាញ់ទេនិយាយស្រួលអញពីសម្លេងនិយាយខ្លះហែកមាត់ដល់កាន់ទៅដល់ទេហ่า កាចទេខ្ញុំសួរបងមួយអ្នកខ្លះក៏អត់ដឹងទេតុក្កតាហ្នឹងវាគុណសម្បត្តិវាមិនបង គុណសម្បត្តិតុក្កតាហ្នឹងក៏ប៉ិតទៅអញ្ចេះអ្នកទាំងអស់គ្នាអ្នកដែលដាស់ព្រលឹងតុក្កតាទី1វាដូចព្រលឹងក្មេងមួយដូចកូនរបស់យើងធម្មតាគេយកកូន បាទ ព្រលឹងហ្នឹងគឺជាព្រលឹងអ្នកដែលនៅក្នុងពោះ បាទ គ្នាអាលូត ហ្នឹងហើយ មិនហៅព្រលឹងបរិសុទ្ធ ហ្នឹងហើយ អញ្ចឹងពេលដែលយកមកគ្នាចាប់ផ្ដើមយើងនិយាយថាយើងយកព្រលឹងយកមកឃុំយកមកធ្វើបាបគេអញ្ចឹងបាបកម្មអ្នកណាប្រាប់ថាបាបព្រលឹងក្មេងដែលវាកើតមកវាអាលូតនិយាយបាត់ថាវាអាលូត ហ្នឹងហើយ វាអាលូតចឹងចេញមកដល់ពេលចឹងព្រលឹងវាតែលតោលព្រោះព្រលឹងអត់មានបាបបុណ្យគុណទោសទេព្រលឹងហ្នឹង មិនដូចគ្រូវាដល់ទៅវះយកណា មិនមែនទេណាអញ្ចឹងព្រលឹងមួយនេះវាកើតដូចម្លិញគង់វាអញ្ចឹងវាទៅនៅចេះទៅនៅចុះវាអត់មានរូបរាងទេ បងប្អូនសាច្បាស់មិនមែនកូនក្រក់ទេចាំនិយាយថាមិនមែនកូនក្រក់ទេ ណាព្រលឹងតែលតោលអត់មានម៉ែមានឪទេណាអញ្ចឹងយើងយកព្រលឹងកូនហ្នឹងមកដាក់ចូលក្នុងរូបគ្នាមានរូបមានរាង ហ្នឹងហើយ គ្នាមានរូបមានរាងអញ្ចឹងណាដូចគ្នាមានផ្ទះនៅអញ្ចឹង ហ្នឹង គ្នាស៊ីបាយស៊ីទឹកស៊ីនំស៊ីនេះយើងសែនឲ្យគេដូចគ្នាតាដូចគ្នាអញ្ចឹងគុណសម្បត្តិរបស់វាទី1ណា អាក្មេងបរិសុទ្ធហ្នឹងវាប្រកែហៅភ្ញៀវ ដូចនឹងបក់នឹងបោយ ដូចនឹងបក់នឹងបោយប្រកែសណ្ដំចិត្ត គេចូលមកតិច ទិញម៉ាក់ខ្ញុំជួយទិញម៉ាក់ខ្ញុំជួយទិញម៉ាក់ខ្ញុំជួយនិតម៉ាក់ខ្ញុំ ហ្នឹងហើយ លួងគេទី2វាជួយការពារខ្មោចព្រាយបិសាចឲ្យចូលទេ បាទ វាឲ្យចូលទេកុំថាឡាយឆ្លងត្រូវឆ្លងជាមួយនឹងភូមិទេវតា ហ្នឹងហើយ ត្រូវឆ្លងកាត់វាមុនបីខ្ទេចលើហ្នឹង អ្នកណាដែលថាចង់យកវិញ្ញាណអាក្រក់យកអីមកដាក់គឺអត់ទេ ចូលបានទី3វាល្អត្រង់ថាវាការពារម្ចាស់ បាទ វាការពារម្ចាស់ណាវានៅក្បែរម្ចាស់វាជួយម្ចាស់ឬថាម្ចាស់មានរឿងអីវារងជំនួសម្ចាស់មានគ្រោះវារងជំនួស បាទ វារងជំនួសតែផលអាក្រក់ផលអាក្រក់នៅពេលដែលយើងចិញ្ចឹមវាខុសយើងចិញ្ចឹមវាដោយវាស៊ីគ្រឿងចិត្តអាប ហ្នឹងហើយ អត់បានទេណាកាច វាខ្លាយទៅជាមួយប្រភេទផ្សេងទៀត វាកើតទៅជាវិញ្ញាណផ្សេង រឿងអីក៏មានគុណសម្បត្តិគុណវិបត្តិ Yeah. បងប្អូនមិន ទី មែនចេះតែល្អទាំងអស់ទេ ទី2យើងដាក់នៅកន្លែងអត់ត្រឹមត្រូវធ្លាក់មកបាក់ដៃបាក់ជើង បាទ យើងដាក់ទីខ្ពស់ចឹងវាធ្លាក់មកបាក់ដៃបាក់ជើងក៏អត់បានដែរអានេះក៏អត់បានដែរទី3យើងយកទៅពិធីរបៀបដូចថាបុណ្យសព ហ្នឹងហើយ ក៏យកទៅអត់បានដែរពិធីឡើងរួចក៏យកទៅអត់បានដែរញ៉ាំម៉ាត់ចឹងយកទៅអត់បាន បើសិនជា ព្រលឹងរបស់គ្រូណាគ្រូនឹងគេអ្នកដាក់ បើមង្គលការអីចឹងទៅអាចបាទ មង្គលការអត់អីទៅដើរលេងនៅកន្លែងផ្សេងអី រឿង បាន រឿងល្អល្អអីអត់ និយាយរួមបើមិនយល់ល្អហ្មងកុំយកចូលរោគបុណ្យរោគបុណ្យសព ហ្នឹងហើយ កុំយកហ្មងល្អជាង OK OK អ្នកទាំងអស់នេះសាច់រឿងរបស់ខ្ញុំមានតែប៉ុណ្្នឹងឯង